បាទវិលមកជួបគ្នាជាថ្មីហើយថ្ងៃនេះខ្ញុំសូមលើកឡើងពាក់ព័ន្ធទៅនឹងមេសាសេដ្ឋកិច្ចដែលខ្ញុំលើកយក20សំណួរចម្លើយមកចែកជូនបងប្អូនទាំងអស់គ្នាដែលសំណួរទី1សួរថាអ្វីដែលហៅថាសេដ្ឋកិច្ចបាទចូលពន្យល់សញ្ញាសេដ្ឋកិច្ចឲ្យបានច្បាស់លាស់បាទសេដ្ឋកិច្ចគឺជាការសិក្សាពីរបៀបដែលបុគ្គលក្រុមគ្រួសារសង្គមចេះលៃលកប្រើប្រាស់នៅធនធានដែលមានក្នុងការផលិតចេញនៅផលិតផលនិងបង្កើតបានជាសេវាកម្មផ្សេងៗបាទដើម្បីបំពេញសេចក្តីត្រូវការឥតដែនកំណត់របស់មនុស្សសញ្ញាណរបស់សេដ្ឋកិច្ចត្រូវបានគេដឹងថាបានកើតឡើងជាង200ឆ្នាំមកហើយនៅប្រទេសជឿនលឿនមួយចំនួនបាទតួយ៉ាងនៅក្នុងឆ្នាំ1776លោក Adam Smith ដែលជាដែលគេស្គាល់ថាជាសិទ្ធវិទូដ៏ល្បីល្បាញជនជាតិអង់គ្លេសបានស្រាវជ្រាវរកឃើញសញ្ញាណសេដ្ឋកិច្ចដំបូងនិងបានបោះពុម្ពសិភើមួយក្បាលដែលមានចំណងជើងថាការសិក្សាស្រាវជ្រាវអំពីធម្មជាតិនិងមូលហេតុកើតមានធនធានរបស់ប្រជាពលរដ្ឋបាទទំនោះលោកបានបង្ហាញថាប្រព័ន្ធនៃថ្លៃនិងទីផ្សារអាចសម្រួលដល់អ្នកប្រើប្រាស់និងអ្នកផ្គត់ផ្គង់បានដោយមិនចាំបាច់មានការគ្រប់គ្រងពីផ្នែកណាមួយនោះទេសំណួរទី2តើសេដ្ឋកិច្ចមានប៉ុន្មានប្រភេទអ្វីខ្លះបាទសេដ្ឋកិច្ចមាន3គឺសេដ្ឋកិច្ចទីផ្សារសេរីសេដ្ឋកិច្ចបញ្ជាឬក៏គេហៅថាសេដ្ឋកិច្ចផែនការហើយនិងសេដ្ឋកិច្ចចម្រុះបាទសំណួរទី3ដូចម្ដេចដែលហៅថាសេដ្ឋកិច្ចទីផ្សារសេរីសេដ្ឋកិច្ចទីផ្សារសេរីគឺកម្មសិទ្ធិលើធនធានសេដ្ឋកិច្ចឬកត្តាផលិតកម្មមួយភាគធំស្ថិតនៅក្រោមការគ្រប់គ្រងរបស់ផ្នែកឯកជនដែលជារូបវន្តបុគ្គលនិងនីតិបុគ្គលផ្អែកតាមទ្រឹស្ដីលោក Adam Smith ថាយន្តការទីផ្សារនេះការគ្រប់គ្រងនិងការសម្របសម្រួលគឺសេដ្ឋកិច្ចអាចធ្វើនិយ័តកម្មដោយខ្លួនឯងបាទសំណួរទី4សួរថាដោយម្ដេចហៅថាសេដ្ឋកិច្ចបញ្ជាសេដ្ឋកិច្ចបញ្ជាឬក៏ហៅថាសេដ្ឋកិច្ចផែនការនឹងគឺរដ្ឋមានកម្មសិទ្ធិលើហ៊ុនធានឬកតាផលិតកម្មស្ទើរតែទាំងអស់ឯយន្តការគ្រប់គ្រងនិងសម្របសម្រួលផ្អែកទៅលើមូលដ្ឋាននៃផែនការរបស់រដ្ឋមានន័យថាដំណើរការផលិតកម្មស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋស្ទើរតែទាំងស្រុងចំពោះដំណោះស្រាយបញ្ហាធំទាក់ទិនទៅនឹងផលិតកម្មការប្រើប្រាស់ការបែងចែកធនធានផ្សេងៗស្ថិតនៅក្រោមការគ្រប់គ្រងការកំណត់របស់រដ្ឋបាទសំណួរទី5សួរថាដោយម្ដេចដែលហៅថាសេដ្ឋកិច្ចចម្រុះសេដ្ឋកិច្ចចម្រុះគឺជាការរួមបញ្ចូលគ្នានៅយន្តការទីផ្សារនិងយន្តការរដ្ឋដែលមានតួនាទីសំខាន់ដូចគ្នាក្នុងការដោះស្រាយបញ្ហាថាតើផលិតអ្វីផលិតយ៉ាងដូចម្ដេចផលិតសម្រាប់អ្នកណាផលិតក្នុងតម្លៃប៉ុន្មានបាទសំណួរទី6សួរថាតើសេដ្ឋកិច្ចចម្រុះបែបផែនការជាអ្វីសេដ្ឋកិច្ចចម្រុះបែបផែនការគឺជាសកម្មភាពឬមុខសញ្ញាសេដ្ឋកិច្ចមួយចំនួនធំនាំមកដោយយន្តការរដ្ឋនិងមានការចូលរួមពីយន្តការទីផ្សារក្នុងចំណែកណាមួយឬមានភាគតិចជាងយន្តការរដ្ឋតែក្នុងការអនុវត្តជាក់ស្ដែងសេដ្ឋកិច្ចចម្រុះបែបផែនការជៀសមិនផុតពីការប្រើប្រាស់យន្តការទីផ្សារនោះទេពោលគឺនៅតែមានបញ្ហាសេសសល់កម្មសិទ្ធិឯកជនលើធនធានសេដ្ឋកិច្ចមួយចំនួនបាទសំណួរទី7សួរថាតើសេដ្ឋកិច្ចចម្រុះបែបទីផ្សារជាអ្វីសេដ្ឋកិច្ចចម្រុះបែបទីផ្សារគឺជាសកម្មភាពឬមុខសញ្ញាសេដ្ឋកិច្ចមួយចំនួនធំនាំមកដោយយន្តការទីផ្សារនិងមានការចូលរួមពីយន្តការរដ្ឋក្នុងចំណែកណាមួយឬចូលរួមដោះស្រាយបញ្ហាប្រឈមនានា
សំណួរទី8សួរថាចូលឲ្យនិយមន័យវិជាសាស្ត្រសេដ្ឋកិច្ចរបស់អ្នកប្រាជ្ញទាំង4គឺលោកសង់បាបទីសេលោកហ្គាល់ម៉ាលោកអាល់ហ្វ្រេតម៉ាសាល់លោកបូលសាមូលដែលសុនបាទនិយមន័យទាំង4របស់វិជាសាស្ត្រសេដ្ឋកិច្ចទី1គឺលោកសង់បាបទីសេគឺជាសេដ្ឋវិទូជនជាតិអង់គ្លេសបានឲ្យនិយមន័យវិជាសាស្ត្រសេដ្ឋកិច្ចថាគឺការធ្វើឲ្យដឹងថាតើធនធានធម្មជាតិក៏កើតឡើងយ៉ាងដូចម្តេចហើយត្រូវបានប្រើប្រាស់យ៉ាងដូចម្តេចដើម្បីបំពេញសេចក្តីត្រូវការរបស់សង្គមជាតិបាទចំណែកឯលោកកាល់ម៉ាសេដ្ឋវិទូជនជាតិអាល្លឺម៉ង់បានឲ្យនិយមន័យវិជាសាស្ត្រសេដ្ឋកិច្ចថាជាវិជាសាស្ត្រសិក្សាអំពីក្រិតក្រមមុខងារនិងការអនុវត្តទំនាក់ទំនងរវាងមនុស្សនិងមនុស្សតាមរយៈផលិតកម្មការបែងចែកការផ្ដោះប្ដូរនិងការប្រើប្រាស់ធនធានទាំងនោះក្នុងដំណាក់កាលនៃការអភិវឌ្ឍសង្គមចំណែកឯលោកអាហ្វ្រេតម៉ាសាល់សេដ្ឋវិទូជនជាតិអង់គ្លេសបានឲ្យនិយមន័យវិជាសាស្ត្រសេដ្ឋកិច្ចថាជាវិជាសាស្ត្រដែលសិក្សាអំពីសកម្មភាពជីវភាពធម្មតារបស់មនុស្សរីឯលោកប៉ូលសាម៉ូដែសុនសេដ្ឋវិទូជនជាតិអាមេរិកកាំងបានអនុយមន័យវិជាសាស្ត្រសេដ្ឋកិច្ចថាគឺជាការប្រើប្រាស់ភោគទ្រព្យដែលមានកំណត់សម្រាប់ផលិតទំនិញនិងសេវាហើយបែងចែកទំនិញនិងសេវាទាំងនោះទៅតាមវណ្ណៈនិងក្រុមមនុស្សផ្សេងគ្នាសំណួរទី9សួរថាជារួមតើវិជាសាស្ត្រសេដ្ឋកិច្ចមានន័យដូចម្តេចបាទបើតាមការសន្និដ្ឋាននៅនិយមន័យរបស់អ្នកប្រាជ្ញទាំង4ខាងលើយើងសរុបជារួមបានថាវិជាសាស្ត្រសេដ្ឋកិច្ចជាវិជាសាស្ត្រសិក្សាស្រាវជ្រាវរកវិធីសាស្ត្រដោះស្រាយបញ្ហាប្រើប្រាស់ធនធានសេដ្ឋកិច្ចដែលយើងមានដោយកម្រនិងគ្រប់គ្រងខ្សែចង្វាក់ផលិតកម្មទាំងអស់ឲ្យចំទីកន្លែងត្រូវពេលវេលានិងប្រកបដោយប្រសិទ្ធភាពដើម្បីបំពេញឲ្យបាននៅសេចក្តីត្រូវការរបស់មនុស្សបាទសំណួរទី10គឺសួរថាដូចម្តេចដែលហៅថាការអភិវឌ្ឍសង្គមក្នុងពេលធ្វើការអភិវឌ្ឍសង្គមតើគេប្រទះឃើញសកម្មភាពអ្វីខ្លះលេចធ្លោឡើងតើសកម្មភាពទាំងនោះមានផលប៉ះពាល់ចំពោះបរិស្ថានធម្មជាតិនិងបរិស្ថានសង្គមដែរឬទេបើសិនបើមានតើអ្វីជាផលប៉ះពាល់ទាំងនោះបាទការអភិវឌ្ឍសង្គមគឺធ្វើឲ្យសង្គមទទួលបាននូវការផ្គត់ផ្គង់ទាំងផ្នែកសម្ភារៈនិងផ្នែកស្មារតីទៅតាមសេចក្តីត្រូវការបាទក្នុងពេលធ្វើការអភិវឌ្ឍសង្គមគេតែងប្រទះឃើញសកម្មភាពរបស់មនុស្សចេះតែទាមទារការផ្គត់ផ្គង់កាន់តែរីកចម្រើនជាប្រចាំទាំងបរិមាណនិងគុណភាពសកម្មភាពទាំងនោះមានផលប៉ះពាល់ដល់បរិស្ថានធម្មជាតិនិងបរិស្ថានសង្គមបាទដូចខាងក្រោមក៏ផលប៉ះពាល់ចំពោះបរិស្ថានធម្មជាតិការខ្ជិះខ្ជាយនិងការប្រើប្រាស់ដែលគ្មានសន្តិភាពនៅធនធានធម្មជាតិដែលมันអាចបង្កើតឡើងវិញបានតែងតែកាត់ផ្ដាច់នៅនិរន្តរភាពនៃការអភិវឌ្ឍនិងនាំមកនូវភាពក្រីក្រនិងបដិវត្តកម្មក្នុងសេដ្ឋកិច្ចប្រទេសជាតិបាទចំណុចខផលប៉ះពាល់ចំពោះបរិស្ថានសង្គមការបម្រើសេចក្តីត្រូវការផ្នែកស្មារតីលើសលប់ជាហេតុនាំឲ្យកាត់បន្ថយមួយផ្នែកធំនៃការសន្សំរបស់ជាតិសម្រាប់ការអភិវឌ្ឍបាទសំណួរទី6សួរថាគេត្រូវធ្វើការអភិវឌ្ឍសង្គមតាមវិធីណាដើម្បីកុំឲ្យប៉ះពាល់ចំពោះបរិស្ថានធម្មជាតិនិងបរិស្ថានសង្គមដើម្បីកុំឲ្យមានផលប៉ះពាល់ចំពោះបរិស្ថានធម្មជាតិនិងបរិស្ថានសង្គមគេត្រូវធ្វើការអភិវឌ្ឍដូចខាងក្រោមទី1ប្រើប្រាស់ធនធានធម្មជាតិដែលมันអាចបង្កើតឡើងវិញបាននោះឲ្យចំគោលដៅនិងមានប្រសិទ្ធភាពខ្ពស់
ដោយមានការត្រួតពិនិត្យពីអាជ្ញាធរមានសមត្ថកិច្ចទី2ព្យាយាមកែច្នៃធនធានធម្មជាតិណាដែលសម្បូរបែបនិងបន្តដាំដុះថែរក្សាធនធានទាំងនោះដើម្បីនិរន្តរភាពសេដ្ឋកិច្ចទី3អប់រំប្រជាពលរដ្ឋឲ្យចូលរួមកាត់បន្ថយការប្រើប្រាស់សេចក្តីត្រូវការផ្នែកស្មារតីមួយចំនួនក្នុងករណីមិនចាំបាច់ឧទាហរណ៍ចូលក្លឹបទិញទូរស័ព្ទដៃទំនើបទិញឡានម៉ូតូទំនើបទំនើបអូខេសំណួរទី12សួរថាក្នុងស្មារតីចូលរួមអភិវឌ្ឍសង្គមជាតិកម្ពុជាតើអ្នកមានមតិយ៉ាងណាខ្លះទាក់ទងទៅនឹងការអភិវឌ្ឍសេដ្ឋកិច្ចតកតងទៅនឹងការអភិវឌ្ឍសេដ្ឋកិច្ចខ្ញុំគិតថាទី1បង្កើនផលិតកម្មក្នុងស្រុកឲ្យបានច្រើនដើម្បីបង្កើតជាឱកាសការងារសម្រាប់ប្រជាពលរដ្ឋកុំឲ្យចំណាក់ស្រុកទៅធ្វើការនៅបរទេសសន្ធឹកសន្ធាប់បាទទី2បង្កើនការនាំចេញទំនិញគ្រប់ប្រភេទទៅបរទេសជាក់ស្ដែងវិស័យកាត់ដេរនិងវាយនភ័ណ្ឌបាននាំចេញទៅសហភាពអឺរ៉ុបនិងអាមេរិកច្រើនជាងគេកន្លងមកណាទី3ដាក់អ្នកជំនាញការទូតឲ្យបានច្រើននៅបរទេសដើម្បីគៀកអ្នកវិនិយោគក្រៅប្រទេសទៅតាមនោះក៏មិនភ្លេចទេសម្រាប់អ្នកវិនិយោគក្នុងប្រទេសបាទទី4កាត់បន្ថយផលប៉ះពាល់ចំពោះបរិស្ថានធម្មជាតិនិងបរិស្ថានសង្គមក្នុងពេលអភិវឌ្ឍសង្គមជាតិទី5ពង្រីកនិងពង្រឹងការប្រមូលពន្ធរួមមានសារពើពន្ធនិងមិនមែនសារពើពន្ធបាទសំណួរទី13សួរថាតើធ្វើបែបណាទើបដឹងថាមនុស្សរស់នៅយ៉ាងជិតស្និទ្ធជាមួយនឹងធម្មជាតិគេដឹងថាមនុស្សរស់នៅយ៉ាងជិតស្និទ្ធជាមួយនឹងធម្មជាតិព្រោះមនុស្សមានតម្រូវការអាហារសម្លៀកបំពាក់ជំរកចំណេះដឹងវប្បធម៌ប្រពៃណីដែលធ្វើឲ្យមនុស្សមានការខិតខំស្រាវជ្រាវឬរិះរកគ្រប់មធ្យោបាយដើម្បីប្រកបមុខរបរចិញ្ចឹមជីវិតមានដូចជាការនេសាទការប្រមាញ់សិប្បកម្មកសិកម្មផលិតកម្មជំនួញនិងសេវាកម្មផ្សេងៗបាទសំណួរទី14តើអ្វីទៅជាបាតុភូតនៃដំណើរអភិវឌ្ឍសេដ្ឋកិច្ចបាទបាតុភូតនៃដំណើរអភិវឌ្ឍសេដ្ឋកិច្ចគឺជាសកម្មភាពរបស់មនុស្សដែលមានដំណើរការមិនចេះឈប់ឈរពីមួយថ្ងៃទៅមួយថ្ងៃក្នុងការស្វែងរកអាហារសម្លៀកបំពាក់ចម្រុះនិងតម្រូវការមួយចំនួនទៀតបាទសំណួរទី15សួរថាតើអ្វីជាកម្មវត្ថុនៃសេដ្ឋកិច្ចចូលរៀបរាប់ឲ្យបានយ៉ាងតិច5បាទកម្មវត្ថុនៃសេដ្ឋកិច្ចគឺជាទំនិញគ្រប់ប្រភេទដែលចរាចរលើទីផ្សារមានដូចជាសម្លៀកបំពាក់គ្រឿងបរិក្ខារប្រើប្រាស់ក្នុងគេហដ្ឋានរថយន្តម៉ូតូកុំព្យូទ័រម៉ាស៊ីនថតជាដើមបាទសំណួរទី16សួរថាអ្នកណាជាភ្នាក់ងារសេដ្ឋកិច្ចភ្នាក់ងារសេដ្ឋកិច្ចសំដៅទៅដល់ផលិតករឬនឹងអ្នកលក់បាទសំណួរទី17សួរថាដោយម្ដេចដែលហៅថាដៃអរូបដៃអរូបសំដៅទៅដល់សកម្មភាពសេដ្ឋកិច្ចដែលនាំឲ្យមានការបែងចែកធនធានសេដ្ឋកិច្ចប្រកបដោយប្រសិទ្ធភាពដែលប្រការនេះរដ្ឋមិនចាំបាច់លូកដៃធ្វើអន្តរាគមន៍ឡើយសំណួរទី18សួរថាហេតុអ្វីបានជាលោកអាដាមស្មីតអះអាងថាប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីមានលក្ខណៈអំណោយផលល្អបានជាលោកអាដាមស្មីតអះអាងថាប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីមានលក្ខណៈអំណោយផលល្អពីព្រោះការប្រើប្រាស់ធនធានសេដ្ឋកិច្ចប្រព្រឹត្តទៅមានប្រសិទ្ធភាពខ្ពស់ទី2ផលិតកម្មមានកំណើននិងអាចដោះស្រាយបញ្ហានិកម្មភាពបានទី3សេដ្ឋកិច្ចមានស្ថិរភាពឬមានកំណើនយ៉ាងឆាប់រហ័សសំណួរទី19តើសហរដ្ឋអាមេរិកប្រកាន់យកប្រព័ន្ធសេដ្ឋកិច្ចបែបណាចូលបញ្ចូលសហរដ្ឋអាមេរិកប្រកាន់យកប្រព័ន្ធសេដ្ឋកិច្ច
ម្រុះបែបទីផ្សារពីព្រោះមុខសញ្ញាសេដ្ឋកិច្ចជាច្រើនដើរតួដោយផ្នែកឯកជនហើយសកម្មភាពមួយចំនួនទៀតដើរតួដោយរដ្ឋខ្លួនឯងតាមរយៈការអនុវត្តបញ្ញត្តិផ្សេងៗរួមមានការកំណត់ពន្ធការយកពន្ធនិងការឧបត្ថម្ភធនធានជាដើមបាទសំណួរចុងក្រោយសំណួរទី20សួរថាតើអ្វីទៅជាការផ្គត់ផ្គង់មិនចាំបាច់ការផ្គត់ផ្គង់មិនចាំបាច់គឺជាសេចក្តីត្រូវការផ្នែកស្មារតីការបង្ហូរចូលនៅទំនិញប្រណិតវប្បធម៌ឆាតឆាយនិងរបៀបរបបរស់នៅថ្មីមកពីខាងក្រៅបាទឧទាហរណ៍ការផឹកស៊ីលបែងស៊ីសងឡានទំនើបគ្រឿងសង្ហារឹមជាដើមបាទអូខេពាក់ព័ន្ធទៅនឹងសំណួរញាសាសេដ្ឋកិច្ចដែលខ្ញុំសូមលើកឡើង20សំណួរចម្លើយនេះសូមចាប់តែត្រឹមនេះហើយសូមជម្រាបលាបាទ